បញ្ជាក់ថាជាបរាជ័យរបស់លោកហ៊ុនម៉ាណែតមានន័យថាកុំថាឡើយអ្នកនយោបាយជាន់ខ្ពស់ជប៉ុនសូម្បីតែប៉ូលីសជប៉ុនរាជការជប៉ុនក៏គេដឹងថាគ្រប់គ្រងលោកហ៊ុនម៉ាណែតមិនបានដែរចំណុចធ្ងន់ធ្ងរចុងក្រោយមួយគឺយើងធ្លាប់ឮតែពីអឺរ៉ុបពីអាមេរិកប្រចាំប្រទេសទីឥឡូវដល់ជប៉ុនហើយគឺតំណាងរាស្ត្ររបស់ជប៉ុនជំរុញឲ្យរដ្ឋាភិបាលជប៉ុនអុកឲ្យរដ្ឋាភិបាលជប៉ុននៅក្នុងការធ្វើការដាក់ទណ្ឌកម្មដូចជាបង្កកទ្រព្យសម្បត្តិឬក៏បិទទឹកថាការជាដើមឬក៏រដ្ឋបတ်ជំនួញជាមួយរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនឲ្យចំមនុស្សរបស់ក្រុមគ្រួសារហ៊ុននិងមនុស្សដែលមានឥទ្ធិពលដែលធ្វើអក្រិតកម្មនៅប្រទេសកម្ពុជាយើងធ្លាប់ទៅលើនៅប្រចាំប្រទេសទេឥឡូវដល់ជប៉ុនហើយកុំភ្លេចណាកាលណាតំណាងរាជជប៉ុនគេនិយាយហើយរដ្ឋាភិបាលជប៉ុនចង់ឬក៏មិនចង់ស្ដាប់ហើយគេយកទៅពិចារណាហើយនេះគឺជាដំណើរទស្សនកិច្ចដ៏បរាជ័យបំផុតរបស់លោកហ៊ុនម៉ាណែតទៅប្រទេសជប៉ុនទៅប្រទេសជប៉ុនទៅនិយាយបានតែប្រមាណម៉ាត់ទេក៏ប៉ុន្តែគាត់បានលឺការឆ្លើយតបមកវិញទាំងពីសមាជិកសភាជប៉ុនទាំងប្រជាពលរដ្ឋខ្មែរទាំងអ្នកកាសែតជប៉ុននៅអ្វីដែលបង្ហាញអំពីការមិនពេញចិត្តចំពោះការដឹកនាំរបស់រដ្ឋាភិបាលក្រុមគ្រួសារហ៊ុនបាទអរគុណបងកឹមសុខខ្ញុំចង់លើកចំណុចដែលបងបាននិយាយថាបរាជ័យធំជាងគេរបស់ហ៊ុនម៉ាណែតទៅកាន់ប្រទេសជប៉ុននឹងគឺដោយសារបញ្ហាអ ுக ្រិតកម្មនៅប្រទេសកម្ពុជាយោងតាមរបាយការណ៍របស់អង្គការ HRC Humanity Research Consultancy បាននិយាយច្បាស់ថាគណៈបព្វជិជនកម្ពុជាជាប់យ៉ាងជ្រៅទៅក្នុងអ ுக ្រិតកម្មអនឡាញដែលកើតមានឡើងនៅប្រទេសកម្ពុជាហើយប្រទេសកម្ពុជាជាមជ្ឈមណ្ឌលនៃអ ுக ្រិតកម្មអនឡាញនៅប្រទេសកម្ពុជាសម្រាប់បងថាតើអ ுக ្រិតកម្មអនឡាញហ្នឹងកើតឡើងយ៉ាងដូចម្ដេចហើយតើក្រុមគ្រួសារហ៊ុនសែនគណៈបព្វជិជនហ្នឹងជាប់ពាក់ព័ន្ធយ៉ាងដូចម្ដេចបានជារបាយការណ៍ហ្នឹងគេបង្ហាញយ៉ាងច្បាស់ថាគណៈបព្វជិជនហើយនឹងក្រុមគ្រួសារលោកហ៊ុនសែនហ្នឹងជាប់ពាក់ព័ន្ធជាមួយនឹងអ ுக ្រិតកម្មនេះរបាយការណ៍ហ្នឹងលំអិតណាស់បងអូនឲ្យច្បាស់ណាស់បងអូនហើយមើលរបាយការណ៍តាំងពីដើមដល់ចប់យើងព្រឹកក្បាលថាកម្ពុជាដឹកនាំដោយប្រព័ន្ធមួយគេប្រើពាក្យអង់គ្លេសថា criminalized power system មានន័យថាប្រព័ន្ធដែលគេរៀបចំឲ្យទៅជាអក្រិតកម្មគ្រប់ផ្នែកទាំងអស់គឺជាវិបត្តិដ៏ធំនៅប្រទេសកម្ពុជាបើយើងយករបាយការណ៍នឹងមកនិយាយឲ្យអស់វែងឆ្ងាយណាស់ប៉ុន្តែខ្ញុំសូមសង្ខេបតែប្រមាណចំណុចទេចំណុចទី1គេរកឃើញថាគឺគណៈបកប្រជាជនកម្ពុជាជាស្ថាប័នមេបណ្ដាញអក្រិតកម្មឆ្លងដែនតែម្ដងហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាពាក្យថាអក្រិតកម្មឆ្លងដែននិយាយដោយខ្លីមិនមែនមានន័យថាត្រឹមតែជាការឆ្លងដែននៃអំពើខុសច្បាប់ទេឧទាហរណ៍ថាមិនមែនត្រឹមតែជាការជួញដូរមនុស្សឆ្លងដែនទេពាក្យថាអក្រិតកម្មឆ្លងដែនហ្នឹងមានន័យថាគឺអំពើអក្រិតកម្មដែលមនុស្សធ្វើហ្នឹងអ្នកធ្វើហ្នឹងគឺពួកម៉ាហ្វ្យាឆ្លងដែនដូចជាចិនមានថៃមានភូមាមានឡាវមានវៀតណាមជាដើមប៉ុន្តែភាគច្រើនគឺទី1ចិនទី2ភូមាពួកហ្នឹងទៅចាប់ដៃគ្នាជាមួយនឹងរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនគណៈបកប្រជាជនកម្ពុជានឹងប្រព្រឹត្តអក្រិតកម្មនៅប្រទេសកម្ពុជាអានឹងចំណុចសំខាន់ទី1គណៈបកប្រជាជនកម្ពុជាគឺជាមេបណ្ដាញធ្វើទំនាក់ទំនងជាមួយពួកម៉ាហ្វ្យាទាំងអស់ហ្នឹងដើម្បីបង្កើតអក្រិតកម្មនៅប្រទេសកម្ពុជាចំណុចទី2
គេរកឃើញថាមានស្ថាប័នយ៉ាងតិច100នៅប្រទេសកម្ពុជាដែលលេងល្បែងអក្រិតកម្មហ្នឹងក្នុងនោះតាំងពីការលាងលុយកខ្វក់មានតាំងពីក្រុមចាំធ្វើអត្តឃាតអ្នកនយោបាយមានតាំងពីជំនួញលក់សញ្ជាតិខ្មែរហើយជំនួញលក់សញ្ជាតិខ្មែរនេះណាមកដល់ពេលនេះមិនដឹងប្រមាណម៉ឺនអ្នកទេពីព្រោះតាមរបាយការណ៍របស់ Humanity Research Consultancy ហ្នឹងគេរកឃើញថាគ្រាន់តែចាប់ទៅប្រទេសចិនវិញភូមាហើយនឹងកម្ពុជា60000នាក់ក្នុងនោះកម្ពុជាចាប់ទៅតែបន្តិចបន្តួចទេក្នុង60000នាក់ហ្នឹងប៉ុន្តែគេថាកម្ពុជាច្រើនម៉ឺននាក់ទៀតដែលនៅសល់ពីជំនួញលក់អត្តសញ្ញាណប័ណ្ណហ្នឹងលក់សញ្ជាតិហ្នឹងដូច្នេះសូម្បីតែជំនួញលក់សញ្ជាតិជាផ្នែកមួយនៃអក្រិតកម្មហ្នឹងដែរហើយបងប្អូនធ្លាប់ឃើញហើយពួកអង្គការមួយចំនួនដូចជាលោកឌួងឆៃអីជាដើមធ្លាប់បង្ហោះនៅលើបណ្ដាញសង្គមរបស់គាត់ថាបើអ្នកណាជនជាតិបរទេសណាចង់បានសញ្ជាតិអីអាចតាក់ទងគាត់បានប្រហែលឆ្នាំមុនណាអានឹងហើយគឺជាផ្នែកមួយនៃអក្រិតកម្មតាំងពីជំនួញធនាគារមីក្រូហិរញ្ញវត្ថុហ្នឹងបងប្អូនយើងដែលជំពាក់លុយធនាគារច្រើនហ្នឹងណាគឺដោយសារតែអាជំនួញអក្រិតកម្មហ្នឹងមានន័យថាគេយកលុយអក្រិតកម្មហ្នឹងចែកចាយទៅប្រព័ន្ធធនាគារមីក្រូហិរញ្ញវត្ថុទូទាំងប្រទេសកម្ពុជាទៅហើយពួកហ្នឹងទៅរកស៊ីផ្ដេសផ្ដាស់ទៅឲ្យប្រជាពលរដ្ឋខ្ចីក្នុងអត្រាការប្រាក់ខ្ពស់នោះមានន័យថាប្រជាពលរដ្ឋហ្នឹងទៅខ្ចីលុយតែគេលៀងពីអក្រិតកម្មទេហើយគាត់បង់លុយរបស់គាត់មកវិញជាការប្រាក់ដើម្បីឲ្យពួកដែលធ្វើប្រព័ន្ធអក្រិតកម្មហ្នឹងចាយស្រួលទៀតអានឹងនៅប្រទេសកម្ពុជារបស់យើងតាំងពីកាប់ឈើតាំងពីលំហូរទុនវិនិយោគពីក្រៅប្រទេសមែនតើទៅគឺច្រើនណាស់គេរកឃើញស្ថាប័នពាក់ព័ន្ធប្រមាណ100យ៉ាងតិចនៅប្រទេសកម្ពុជារបស់យើងចំណុចទី3អ្នកដែលគេរកឃើញហ្នឹងសុទ្ធតែជាមន្ត្រីធំមន្ត្រីធំមានតាំងពីលោកឌីវិជាហើយនឹងមន្ត្រីជាច្រើនទៀតគេមានឈ្មោះ28នាក់នៅក្នុងរដ្ឋាភិបាលក្រមគ្រួសារហ៊ុនហើយនឹងក្នុងជួរកងកម្លាំងប្រដាប់អាវុធគេប្រើពាក្យថាអ្នកខ្លះជាទីប្រឹក្សារបស់នាយករដ្ឋមន្ត្រីហើយអ្នកខ្លះទៀតមានតួនាទីធំនៅក្នុងរដ្ឋាភិបាលក្រមគ្រួសារហ៊ុនតែម្ដងដូច្នេះទាំងអង្គការទាំងមន្ត្រីច្រើនណាស់ពាក់ព័ន្ធទៅនឹងជនជាតិចិនជាច្រើនគេដាក់រៀបឈ្មោះមកខ្សែអ្វីដែលជាគ្រោះថ្នាក់បំផុតណាគេប្រើពាក្យថាពួកម៉ាហ្វៀចិនទាំងអស់នោះមិនមែនត្រឹមតែមានឥទ្ធិពលទេមានអំណាចលើរដ្ឋាភិបាលក្រមគ្រួសារហ៊ុននឹងទៅទៀតដូច្នេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនដោយខ្លីថាក្នុងស្ថានភាពបច្ចុប្បន្នប្រសិនបើមិនផ្លាស់ប្ដូររដ្ឋាភិបាលក្រមគ្រួសារហ៊ុនចេញទេយើងមិនមែនត្រឹមតែនៅក្រោមឥទ្ធិពលរបស់ក្រមគ្រួសារហ៊ុនឡើយថ្ងៃក្រោយគឺយើងនៅក្រោមឥទ្ធិពលរបស់ពួកម៉ាហ្វៀនោះតែម្ដងរបាយការណ៍នោះនិយាយច្បាស់ណាស់ថាពួកម៉ាហ្វៀនោះមិនមែននៅតែប្រទេសកម្ពុជាទេមេបណ្ដាញធំរបស់គេនៅប្រទេសចិនក្នុងនោះគេសរសេរដូចជាខេត្តហ្វូចាននៅប្រទេសចិននិងតំបន់ផ្សេងទៀតជាអ្នកបញ្ជាមកលើបណ្ដាញមកលើមេបណ្ដាញប្រតិបត្តិម៉ាហ្វៀនៅប្រទេសកម្ពុជាគឺពួកចិននៅប្រទេសកម្ពុជាហើយនឹងក្រុមគ្រួសារហ៊ុននឹងតែម្ដងហើយបងប្អូនខ្ញុំសូមបញ្ជាក់ជូនបងប្អូនរឿងមួយសូម្បីតែវិធីធ្វើមូលនិធិរៃអង្គាសលុយរបស់ក្រុមគ្រួសារហ៊ុនហ្នឹងក៏ជាជំនួញម៉ាហ្វៀបែបពួកអក្រិតកម្មឆ្លងដែនដែរខ្ញុំឧទាហរណ៍មួយនៅពេលដែលប្រជាពលរដ្ឋខ្មែរទាមទារឲ្យដកទឹកដីកម្ពុជា4ខេត្តរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណ CLVDTA ហ្នឹងណា
យើងឃើញរដ្ឋាភិបាលត្រកគោលហ៊ុនគេធ្វើមូលនិធិរៃអង្គាសដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនហើយក្នុងរយៈពេលតែ60ថ្ងៃគឺរកបានជិត$30 លានហើយយើងគិតទៅមើលប្រទេសកម្ពុជាមួយក្រមែនទែនហើយទៅរៃលុយប្រមាណជិត60ថ្ងៃបានជិត$30 លានណាមានលុយឲ្យគឺប៉ុនយុទ្ធនាការប្រធានាធិបតីរបស់សហរដ្ឋអាមេរិកមួយដែរហ្នឹងអាមេរិកកាន់គេមានលុយគេចូលវិភាគទានបានគេស័ក្តិសមនឹងធ្វើបានហើយចុះស្រុកខ្មែរយើងក្រីក្រមែនទែនជំពាក់បំណុលប្រជាពលរដ្ឋរហូតទៅដល់ជំពាក់បំណុលគ្រប់ក្រុមគ្រួសារគ្រប់ក្រុមគ្រួសារទាំងអស់ហើយអាគ្រប់ក្រុមគ្រួសារហ្នឹងជំពាក់បំណុលរហូតទៅដល់ជិត$60,000 លានហើយមានលុយអាណាប៉ុន្តែយើងចូលវិភាគទានរហូតទៅដល់ជិត$30 លានក្នុងរយៈពេលប្រមាណ60ថ្ងៃប៉ុន្តែយើងមិនមែនជាអក្រិតកម្មណាលៀងលុយកខ្វក់តើជាអ្វីត្រូវហើយយើងឃើញអុកញ៉ាក្រាក់ដែលមានឈ្មោះជាអុកញ៉ាហ្នឹងគេលើកលុយទាំងបាច់ខ្ញុំចាំកាលគេរៃអង្គាសហ្នឹងលោកលេងនវត្រាហ្នឹងដាក់លុយទាំងកហ្នឹងយកទៅប្រគេនឲ្យលោកហ៊ុនសែនតែម្ដងកាលនោះបងប្អូនបើថាអ្នកគាត់មិនមានជំនាញសេដ្ឋកិច្ចពាណិជ្ជកម្មណាគាត់អាចយល់ច្រឡំយើងមិនបន្ទោសគាត់ទេប៉ុន្តែបើទៅបោកអ្នកដែលមានជំនាញសេដ្ឋកិច្ចពាណិជ្ជកម្មណាគឺបោកអត់បានទេនៅត្រង់ណាវាអត់ដែលមានអុកញ៉ាយណាលុយសុទ្ធរហូតដល់រាប់លានដុល្លារទេគ្មានណាទៅកាន់លុយសុទ្ធបែបនោះទេទី1នេះបើមានប៉ុន្តែមែនទេទៅគ្មានទេមានអ្នកណាទៅមានលុយសុទ្ធមានលុយនៅក្នុងធនាគារបើកចូលទៅក្នុងមូលនិធិមនុស្សធម៌រហូតទៅដល់5-6 លានដុល្លារភ្លាមនោះអត់មានទេសូម្បីតែ Bill Gates សូម្បីតែមហាសេដ្ឋីធំណាដែលគេចំណាយលុយទៅមូលនិធិមនុស្សធម៌ណាមួយនៅក្នុងពិភពលោកណាគេប្រកាសអំពីចំនួនលុយចំណាយប៉ុន្តែគេមិនមែនបាញ់លុយចូលភ្លាមទេឧបមាថាក្នុងរយៈពេល5ឆ្នាំគេជួយអង្គការសុខភាពពិភពលោក$10 លានអញ្ចឹងឆ្នាំទី1គេជួយប្រមាណជួយនឹងតាមលុយចំណេញពីក្រុមហ៊ុនរបស់គេឃើញទេអានោះគេជួយអញ្ចឹងប៉ុន្តែលេងណាវត្រាគិតមេងយកលុយសុទ្ធតែ$50,000 $1 លាន$4-5 លានស្ពាយទៅឲ្យលោកហ៊ុនសែនណាមានលុយអញ្ចឹងបើមិនមែនជាលុយកខ្វក់យកទៅលាងហើយក្នុងចំនួនអ្នកចំនួនធំអត់មានលុយនៅក្នុងដៃទេអត់មានលុយនៅក្នុងដៃរាប់លានដុល្លារអញ្ចឹងទេអាគម្រោងចំនួនមួយមែនតែនទៅគ្មានលុយក្នុងការអនុវត្ត 100% របស់ខ្លួនផងលុយខ្លួនខ្លះលុយធនាគារខ្លះជំពាក់ធនាគារបង្វិលសងធនាគាររាល់តែខែរាល់តែត្រីមាសរាល់តែឆ្នាំហ្នឹងតាមកិច្ចសន្យាជាមួយធនាគារហើយណាមានលុយចង់បាន50,000 ចង់បាន1 លានចង់បាន2 លាននោះមិនមែនជាលុយចំនួនពិតប្រាកដទេជាលុយដែលគេលៀងហើយមែនតើមិនមែនជាលុយលេណាវត្រាមិនមែនជាលុយរបស់គិតមេងមិនមែនជាលុយរបស់ពួកអុកញ៉ាអស់នោះទេជាលុយរបស់ក្រុមគ្រួសារហ៊ុននឹងតែម្ដងគ្រាន់តែឲ្យពួកអ្នកទាំងអស់ហ្នឹងកាន់យកទៅជូនរួចហើយយកទៅលៀងថាចូលនៅក្នុងមូលនិធិឲ្យលុយរបស់គេសហើយគេយកទៅចាយហើយបងប្អូនចាំមើលកាលណាប្រទេសកម្ពុជាកាន់តែច្របូកច្របល់ពួកនឹងកាន់តែប៉កែលៀងលុយឬក៏មានឱកាសលៀងលុយឧទាហរណ៍គ្រាន់តែបាញ់គ្នាមួយឈុតនៅតំបន់មុំបីគេចេញរៃអង្គាសលុយភ្លាមហើយបងមកចាប់មើលបន្តិចទៀតគេថាអ្នកចូលប៉ុណ្ណេះលានអ្នកចូលប៉ុណ្ណោះលានគិតមែងដាក់50,000ហើយបាត់ហើយលេងនវត្រាមិនទាន់បញ្ចេញទេមិនដឹងប្រមាណម៉ឺនប្រមាណលានទៀតទេអុកញ៉ាផ្សេងទៀតមិនដឹងប្រមាណលានទេហើយកុំភ្លេចមកបដាតាំងពីអុកញ៉ាតារាចម្រៀងអីហ្នឹង100 លាន200 លានគ្រប់មកហើយចាប់ដើមចេញមកគ្មានណាមានលុយតម្កល់សុទ្ធបែបនោះទេអត់មានទេអញ្ចឹងមានន័យថាម៉េចសូម្បីតែកំពុងតែពេលធ្វើសង្គ្រាមក៏គេយកសំបីតែកំពុងតែទ
ទប់ទល់នឹងការឈ្លានពានរបស់ថៃហ្នឹងក៏គេយករឿងហ្នឹងមកលាងលុយកខ្វក់ដែរគឺយកលុយកខ្វក់របស់គេហ្នឹងតាមរយៈអ្វីគេហៅថាមូលនិធិការចូលសប្បុរសធម៌ទូទាំងប្រទេសហើយគេចេះតែប្រកាសអូបានប៉ុណ្ណេះលានបានប៉ុណ្ណោះលានគ្មាននរណាមានលុយទេអត់មាននរណាមានលុយសម្រាប់ចូលបែបនោះទេឥឡូវប្រសិនបើរដ្ឋាភិបាលតកូលហ៊ុនណាពិតជាចង់បង្ហាញតម្លាភាពអំពីករណីហ្នឹងមែនណាបង្កើតកងធនាគារមួយជាសាធារណៈឲ្យប្រជាពលរដ្ឋឃើញដាក់មកលុយនឹងលោតចូលដល់របៀបណាឲ្យប្រជាពលរដ្ឋដឹងណាពិនិត្យណាគឺអាចបង្ហាញតម្លាភាពបាត់ការសង្ស័យបានខ្លះប៉ុន្តែអត់មានទេលុយហ្នឹងរយៈពេល1ខែ2ខែ3ខែក្រុមគ្រួសារហ៊ុនហ្នឹងប្រាប់ថាចូលបានប៉ុណ្ណេះលានណាទៅមិនរួចទេដូច្នេះបើនិយាយអំពីការលាងលុយកខ្វក់នៅប្រទេសកម្ពុជាយើងគឺគ្រប់ផ្នែកទាំងអស់គេប្រើវិធីលាងលុយកខ្វក់សូម្បីតែក្នុងពេលដែលយើងកំពុងតែទប់ទល់ការឈ្លានពានរបស់កងទ័ពថៃក៏គេប្រើវិធីនឹងដើម្បីលាងលុយកខ្វក់នៅប្រទេសកម្ពុជាដែរនិយាយជារួមបណ្ដាញលាងលុយកខ្វក់បណ្ដាញអក្រិតកម្មឆ្លងដែននៅប្រទេសកម្ពុជានេះណាគឺជាបណ្ដាញដែលមានគ្រប់ផ្នែកទាំងអស់រហូតដល់គេប្រើពាក្យថាស្ថាប័នណាគ្រប់គ្រងជំនាញអីស្ថាប័ននោះគឺជាមេបណ្ដាញការពារអក្រិតកម្មឆ្លងដែនមានន័យថាជាមេបណ្ដាញការពារគ្រប់អក្រិតកម្មទាំងអស់នៅប្រទេសកម្ពុជាយើងចាំបាច់ទៅនិយាយអីសូម្បីតែរឿងសញ្ជាតិខ្មែរក៏គេយកទៅលក់ហើយហ្នឹងនៅមានអីទៀតដែលរដ្ឋាភិបាលត្រកូលហ៊ុននោះមិនធ្វើជាជំនួយអក្រិតកម្មត្រូវហើយបងនៅក្នុងរបាយការណ៍ហ្នឹងខ្ញុំបានឃើញឈ្មោះមនុស្សចំនួន28នាក់ហើយនៅក្នុងហ្នឹងសឹងតែ 50% នៃឈ្មោះហ្នឹងគឺសុទ្ធតែជាជនជាតិបរទេសមានចិនមានភូមាប៉ុន្តែសុទ្ធតែទទួលបានសញ្ជាតិខ្មែរដែលគេឲ្យថ្មីហ្នឹងឬឲ្យតាំងពីដើមមកហើយបន្ថែមពីលើនឹងទៀតខ្ញុំព័ត៌មានមួយដែលខ្ញុំអានឃើញថាមិនមែនប្រទេសចិនមិនមែនតែប្រទេសចិនភូមាទេដែលមកធ្វើអ ுக ្រិតកម្មនៅប្រទេសកម្ពុជាសូម្បីតែកូរ៉េខាងជើងក៏មានពាក់ព័ន្ធនឹងអ ுக ្រិតកម្មធ្វើនៅប្រទេសកម្ពុជាដែរមានន័យថាគេបាននិយាយច្បាស់ថាក្នុងសារព័ត៌មានមួយហ្នឹងគេបាននិយាយច្បាស់ថាក្រុមម៉ាហ្វីយ៉ានៅប្រទេសកម្ពុជាមានចងសម្ព័ន្ធជាមួយនឹងក្រុមម៉ាហ្វីយ៉ាកូរ៉េខាងជើងហើយបានលួចលុយពីសហរដ្ឋអាមេរិករាប់ពាន់លានដុល្លារតាមរយៈការ scam រាប់ពាន់លានដុល្លារពីសហរដ្ឋអាមេរិកអាហ្នឹងគឺជាការចងក្រងធ្វើអ ுக ្រិតកម្មនៅប្រទេសកម្ពុជាមិនមែនតែចិនមិនមែនតែភូមាមិនមែនតែអីសូម្បីតែប្រទេសកូរ៉េខាងជើងហ្នឹងក៏មករកស៊ីនៅលើទឹកដីប្រទេសកម្ពុជាដែរនឹងងាកមករឿងអ ுக ្រិតកម្មនេះវិញក្នុងរបាយការណ៍គេបានបញ្ជាក់ថាការកែប្រែពីផ្ទៃក្នុងរដ្ឋគឺមិនមានសង្ឃឹមទេថាតើយើងគួរធ្វើបែបម៉េចប្រសិនបើការកែប្រែពីផ្ទៃក្នុងរដ្ឋនេះមិនមានសង្ឃឹមដូចនេះបងតាមពិតរបាយការណ៍ហ្នឹងគេផ្ដល់សញ្ញាឲ្យប្រជាពលរដ្ឋខ្មែរថាកុំនៅស្ងៀមប្រសិទ្ធរបស់ប្រជាពលរដ្ឋតាមរដ្ឋធម្មនុញ្ញដើម្បីផ្លាស់ប្ដូររដ្ឋាភិបាលតកូលហ៊ុនចេញទើបអាចធ្វើឲ្យស្ថានភាពប្រទេសកម្ពុជារបស់យើងប្រសើរឡើងបានគេមិននិយាយអញ្ចឹងទេគេមិននិយាយបែបហ្នឹងទេប៉ុន្តែអត្ថន័យហ្នឹងគឺគេចង្អុលប្រាប់យើងថាមានតែប្រជាពលរដ្ឋខ្មែរខ្លួនឯងទេដែលអាចប្រសិទ្ធតាមរដ្ឋធម្មនុញ្ញក្នុងការផ្លាស់ប្ដូររដ្ឋាភិបាលនឹងបានពីព្រោះគេបញ្ជាក់ចំណុចទី1គេប្រាប់ពាក្យដោយប្អូនមានប្រសាសន៍អំបញ្ញមិញអញ្ចឹងគេប្រាប់ថាគ្មានសង្ឃឹមទេនៅក្នុងការសុំឲ្យរដ្ឋាភិបាលត្រកូលហ៊ុននឹងធ្វើការកែតម្រង់ពីក្នុងរដ្ឋាភិបាលពីព្រោះស្ថាប័ននៅក្នុងរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាស្ថាប័ននៅក្នុងផ្ទៃក្នុងក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែត
យ៉ាងតិច100គឺជាស្ថាប័នដែលពាក់ព័ន្ធទៅនឹងការកាងឬក៏ប្រតិបត្តិបណ្ដាញអក្រិតកម្មនៅប្រទេសកម្ពុជាទាំងអស់ដើម្បីអីដើម្បីប្រមូលលុយទៅចិញ្ចឹមគណៈបកប្រជាជនកម្ពុជានេះដូចជាក្រុមហ៊ុនលេងចនាអីជាដើមណាក្រុមហ៊ុនមួយចំនួនទៀតដូចជាក្រុមហ៊ុនលេងនវត្រាអីហ្នឹងក្រុមហ៊ុនអស់ហ្នឹងសុទ្ធតែជាក្រុមហ៊ុនប្រតិបត្តិដើម្បីបោកប្រាស់ប្រជាពលរដ្ឋក្នុងបណ្ដាញអក្រិតកម្មឆ្លងដែននឹងហើយបោកយកលុយប្រជាពលរដ្ឋទៅចិញ្ចឹមគណៈបកប្រជាជនកម្ពុជាម្ល៉េះហើយគេបញ្ជាក់ប្រាប់យើងថាប្រព័ន្ធដឹកនាំនៅកម្ពុជាជាប្រព័ន្ធដែលគេធ្វើឲ្យទៅជាអក្រិតកម្មគ្រប់វិស័យទាំងអស់ម្ល៉េះហើយកែអត់បានទេក្រៅតែពីបដូរនេះចំណុចទី1ចំណុចទី2នៅក្នុងរបាយការណ៍ហ្នឹងណាគេបានប្រាប់យើងច្បាស់ណាស់នៅពាក្យមួយថាមានតែការចងជារចនាសម្ព័ន្ធជាអន្តរជាតិស្ថាប័នអន្តរជាតិដែលមានសមត្ថកិច្ចពាក់ព័ន្ធទៅនឹងរឿងអក្រិតកម្មឆ្លងដែនរឿងសិទ្ធិមនុស្សរឿងប្រជាធិបតេយ្យអីនោះចងជារចនាសម្ព័ន្ធគ្នាហើយប្រជាពលរដ្ឋខ្មែរក៏មិនត្រូវទៅស្ងៀមដែរនៅក្នុងការចូលរួមដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរហើយសង្កត់រដ្ឋាភិបាលហ្នឹងបានអាចទៅរួចគេប្រើពាក្យរហូតទៅដល់ថាមិនអាចទៅសហការជាមួយរដ្ឋាភិបាលនឹងបានទេកែមិនបានទេហើយក៏មិនអាចលួងលោមរដ្ឋាភិបាលនឹងកើតដែរទៅអត់រួចទេអានោះគឺជាសេចក្តីសន្និដ្ឋានរបស់គេក្រោយពីគេសិក្សាណាចំណុចទី3គេបញ្ជាក់ប្រាប់យើងច្បាស់ណាស់ថាកន្លងមកដៃគូអភិវឌ្ឍអន្តរជាតិនានារួមទាំងម្ចាស់ជំនួយផងជាប្រវត្តិសាស្ត្រគឺវាតម្លៃខុសអំពីរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនចេះតែនិយាយថាអូរដ្ឋាភិបាលហ្នឹងមិនអីទេរដ្ឋាភិបាលហ្នឹងមិនអីទេអាចកែបានអ្នកនយោបាយខ្មែរអ្នកនយោបាយប្រជាធិបតេយ្យអ្នកនយោបាយប្រឆាំងនានាហ្នឹងណាគួរតែទៅមើលរបាយការណ៍ហ្នឹងឲ្យច្បាស់ណាកុំនៅនិយាយថាហ៊ុនសែនហ្នឹងមិនអីទេរដ្ឋាភិបាលហ្នឹងមិនអីទេគង់តែកែទេអត់កែទេគេប្រាប់ថាអត់មានកែទេហើយគេបាននិយាយថាជាប្រវត្តិសាស្ត្រម្ចាស់ជំនួយរបស់ប្រទេសកម្ពុជាហើយនឹងដាច់គូអន្តរជាតិនានាហ្នឹងអត់បានគិតអំពីគំរូយ៉ាង model គំរូនៃចរិតធម្មជាតិនៃការប្រព្រឹត្តអក្រិតកម្មរបស់រដ្ឋាភិបាលត្រកូលហ៊ុននឹងទេគេចង់មានន័យថាចរិតធម្មជាតិនៃរដ្ឋាភិបាលត្រកូលហ៊ុនតាំងពីអោតអល់កូនហ្នឹងណាគឺជាចរិតធ្វើអក្រិតកម្មគេអត់បានទេអញ្ចឹងហើយឲ្យច្បាស់ទាំងអស់គ្នាណាច្បាស់ទាំងអស់គ្នាថាទាំងសហគមន៍អន្តរជាតិទាំងប្រជាពលរដ្ឋខ្មែរក្រៅតែពីប្រើសិទ្ធិដើម្បីផ្លាស់ប្ដូររដ្ឋាភិបាលនឹងចេញអត់មានវិធីទេគេប្រាប់អញ្ចឹងតែម្ដងណាគេប្រាប់ថាអត់មានវិធីទេហើយអ្នកណាដែលថាមានវិធីអ្នកនឹងបន្តចាញ់បោកទៀតហើយអ្វីដែលខ្ញុំនិយាយអំពីការបន្តចាញ់បោកហ្នឹងណាបងប្អូនគឺនៅត្រង់ថាពេលនេះណាយើងមើលឃើញថាហ៊ុនសែនហ៊ុនម៉ាណែតជាអ្នកជន់យើងធ្វើបាបយើងប៉ុន្តែបន្តិចទៀតទៅណានៅលើហ៊ុនសែនលោកនិងហ៊ុនម៉ាណែតគឺមេម៉ាហ្វីយ៉ាអក្រិតកម្មឆ្លងដែនតែម្ដងមេម៉ាហ្វីយ៉ាអក្រិតកម្មឆ្លងដែនដែលមិនមែនជាជនជាតិខ្មែរអាចជាចិត្តនៅក្នុងការដឹកនាំអំណាចនៅប្រទេសកម្ពុជាពីព្រោះគេប្រើពាក្យច្បាស់ណាស់ថារដ្ឋាភិបាលក្រុមគ្រួសារហ៊ុនឥឡូវហ្នឹងបង្កើតឲ្យជនជាតិចិនម៉ាហ្វីយ៉ាទាំងអស់ហ្នឹងមានឥទ្ធិពលគេប្រាប់ពីមានឥទ្ធិពលក៏ប៉ុន្តែបន្តិចទៀតទៅមិនត្រឹមតែមានឥទ្ធិពលទេគឺមានអំណាចតែម្ដងពេលហ្នឹងគឺគ្រោះថ្នាក់មែនទេបាទអរគុណបងនៅចម្លើយដ៏ក្បោះក្បាយនៅក្នុងកិច្ចពិភាក្សារបស់យើងថ្ងៃនេះដោយសារពេលវេលារបស់យើងក៏ជិតឈានដល់ទីបញ្ចប់ដែរថាតើបងក្នុងនាមជា
អ្នកនាំពាក្យក្រុមប្រឹក្សាជាតិតស៊ូថាបងមានសារអ្វីជាចុងក្រោយមានអ្វីចង់អំពាវនាវដល់ប្រជាពលរដ្ឋខ្មែរជាចុងក្រោយនេះបាទសូមជម្រាប ខ្ញុំសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋខ្មែរថារដ្ឋាភិបាលត្រកូលហ៊ុនពីមុនយើងតែងតែនិយាយជាមួយគ្នាខ្ញុំតែងតែផ្ដល់ការវិភាគថារដ្ឋាភិបាលត្រកូលហ៊ុននេះយើងកែមិនឡើងទេក្រៅតែពីផ្ដួលហើយជាប្រតិកម្មមកវិញពីរដ្ឋាភិបាលត្រកូលហ៊ុនពីពួកអ្នកវិភាគដែលគ្រប់គ្រងរដ្ឋាភិបាលត្រកូលហ៊ុនហ្នឹងគេថាយើងនេះជ្រុលនិយមក៏ប៉ុន្តែមកដល់ពេលនេះមិនមែនយើងទាំងអស់គ្នាជ្រុលនិយមទេគឺយើងនិយមនិយាយអំពីហេតុផលនិងគំនិតដែលត្រឹមត្រូវហើយមើលឃើញវែងឆ្ងាយថារដ្ឋាភិបាលត្រកូលហ៊ុនជារដ្ឋាភិបាលអក្រិតកម្មដែលមិនអាចកែប្រែបានឡើយអញ្ចឹងយើងត្រូវតែបដូរហើយចុងក្រោយនេះតាមរបាយការណ៍របស់ Humanity Research Consultancy ច្បាស់ណាស់ហើយរបាយការណ៍នេះណាច្បាស់នៅត្រង់ថារដ្ឋាភិបាលនឹងមិនអាចកែបានហើយត្រូវតែបដូរត្រូវតែរួមគ្នាបដូរហើយរបាយការណ៍នេះវាបង្ហាញអំពីជំហររបស់សហគមន៍អន្តរជាតិតែម្ដងដែលគេមើលឃើញថារដ្ឋាភិបាលក្រមគ្រួសារហ៊ុនដល់ពេលដែលប្រជាពលរដ្ឋខ្មែរត្រូវបដូរចេញហើយអត់មាននៅអង្វរទេហើយបងប្អូនពិចារណាខ្ញុំធ្លាប់ជម្រាបជូនបងប្អូនម្ដងហើយម្ដងទៀតថាបងប្អូនជួបអយុត្តិធម៌អីបងប្អូនជួបអយុត្តិធម៌រឿងអីបងប្អូនទាមទារយុត្តិធម៌រឿងនោះទាមទារឲ្យមានការផ្លាស់ប្ដូរឲ្យទៅកាន់យុត្តិធម៌បើទាមទារយុត្តិធម៌មិនបានទេទាមទារឲ្យដូររដ្ឋាភិបាលនឹងចេញពីព្រោះរដ្ឋាភិបាលនឹងរកយុត្តិធម៌ឲ្យបងប្អូនមិនបានមានតែវិធីហ្នឹងទេហើយនេះគឺជាក្របខ័ណ្ឌច្បាប់តាមរដ្ឋធម្មនុញ្ញអត់មានអ្នកណាទៅទាមទារយុត្តិធម៌ខុសច្បាប់ទេអត់មានទេហើយយើងទាមទារឲ្យរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនមួយដែលខុសច្បាប់ចេញពីអំណាចក៏អត់ខុសច្បាប់ដែរបើន័យថាទង្វើរបស់យើងមិនខុសច្បាប់ទេពីព្រោះយើងទាមទារឲ្យរដ្ឋាភិបាលអក្រិតកម្មបងប្អូនពិចារណាគេប្រាប់ពាក្យថាជារដ្ឋាភិបាលអក្រិតកម្មដូច្នេះជារដ្ឋាភិបាលខុសច្បាប់ហើយមិនមែនត្រឹមតែខុសច្បាប់ជាតិកម្ពុជាទេខុសគោលការណ៍អន្តរជាតិតែម្ដងហើយរដ្ឋាភិបាលអក្រិតកម្មបែបនេះណាមិនដែលគិតអំពីដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋទេបងប្អូនឃើញហើយតាបងប្អូនជួបអយុត្តិធម៌អីដីធ្លីកាប់ព្រៃឈើជួបអយុត្តិធម៌បូមខ្សាច់ជួបអយុត្តិធម៌គេធ្វើបាបបងប្អូនគ្រប់បែបយ៉ាងកម្មការនីបងប្អូនទាមទារបានទេទាមទារបានទេទាមទារអត់បានទេពីព្រោះអីពីព្រោះគេជារដ្ឋាភិបាលអក្រិតកម្មហើយរឿងទាំងអស់នោះសុទ្ធតែជាជំនួយអក្រិតកម្មរបស់គេមិនដោះស្រាយជូនបងប្អូនអញ្ចឹងក្រៅពីដូរបងប្អូនគ្មានជំរើសទេមួយវិញទៀតយើងពិចារណាឲ្យមែនតើណាគេមិនដោះស្រាយទេឧទាហរណ៍ថាករណីព្រំដែនគ្រាន់តែក្រឡាព្រំដែនចេញណាយើងចាញ់ប្រៀបថៃបាត់ទៅហើយខ្ញុំនិយាយរឿងចាញ់ប្រៀបថៃមួយគ្រាន់តែថៃបង្ហាញអំណាចរបស់គេឈ្លានពានយើងសោះគេបាញ់យើងស្លាប់គេវាយចូលទឹកដីយើងទីបំផុតគេប្រកាសបិទព្រំដែន6ច្រកហេតុអីបានថៃប្រកាសបិទព្រំដែននេះតាមពិតថៃប្រកាសបិទព្រំដែនបង្ហាញថាខួរក្បាលរដ្ឋាភិបាលថៃនឹងគេឆ្លាតជាងរដ្ឋាភិបាលក្រុមគ្រួសារហ៊ុនឬក៏រដ្ឋាភិបាលក្រុមគ្រួសារហ៊ុននឹងអត់ដោះស្រាយបញ្ហាទឹកដីព្រំដែននៅត្រង់ណាថៃគេប្រើវិធីបន្លំសហគមន៍អន្តរជាតិណាកាលណាគេបិទព្រំដែនមុននោះមានន័យថាគេចង់បង្ហាញសហគមន៍អន្តរជាតិថាខ្មែរយើងជាអ្នកឈ្លានពានគេបានគេបាញ់នោះអានោះណាគេចង់បង្ហាញយើងអញ្ចឹងណាតែរដ្ឋាភិបាលក្រុមគ្រួសារហ៊ុននៅអែលតាមពិតយើងត្រូវធ្វើរបាយការណ៍ទៅអង្គការសហប្រជាជាតិទៅអាស៊ានទៅអង្គការសហប្រជាជាតិអង្គការជំនាញរបស់អង្គការសហប្រជាជាតិទៅសហប្រធាននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអំពីការដែលថៃឈ្លានពានយើងប៉ុន្តែរដ្ឋាភិបាលត្រកូលហ៊ុនអត់ធ្វើទេតែថៃធ្វើមុនធ្វើតាមរយៈការបិទព្រំដែនដើម្បីបង្ហាញសហគមន៍អន្តរជាតិគេចង់បន្លំ
គេចង់បន្លំសហគមន៍អន្តរជាតិថាខ្មែរយើងជាអ្នកឈ្លានពានតាពិតគេឈ្លានពានរបស់យើងសោះអាហ្នឹងគឺជាការចាញ់ប្រៀបគេមួយហេតុអីបានជាក្រុមគ្រួសារហ៊ុនមិនព្រមដោះស្រាយបញ្ហាមិនព្រមធ្វើឲ្យមានប្រៀបលើគេពីព្រោះក្រុមគ្រួសារហ៊ុនចង់ទុកអក្រិតកម្មនៃបញ្ហាព្រំដែនដែលគេលេងជាមួយគ្នាជាមួយនឹងរដ្ឋាភិបាលគ្រួសារលោកថាក់ស៊ីនជាមួយនឹងកងទ័ពថៃមួយចំនួនហ្នឹងដើម្បីបន្តធ្វើអក្រិតកម្មឆ្លងដែនលាងលុយកខ្វក់បន្តទៀតឧទាហរណ៍ខ្ញុំនិយាយអបាញ់មិញហើយរឿងនឹងតបន្តយូរគេរៃលុយបន្ថែមគេបញ្ចូលលុយខ្មៅងងឹតរបស់គេមកហើយបានជួយវៀតណាមមែនទែនគេជួយវៀតណាមសម្បើមមីកញ្ចប់របស់វៀតណាមទឹកត្រីទឹកស៊ីអ៊ីវខូចគុណភាពរបស់វៀតណាមហ្នឹងថាគេប្រមូលលុយលុយខ្មៅរបស់គេហ្នឹងទៅទិញទៅជាលុយសទៅជាលុយសដើម្បីគេយកទៅចាយសុទ្ធតែជារឿងបង្កនៅរឿងអក្រិតកម្មនៅប្រទេសកម្ពុជាដូច្នេះខ្ញុំសូមសរុបដោយខ្លីចុងក្រោយថាបងប្អូនយើងគ្មានវិធីទេនឹងគ្មានវិធីនៅក្នុងការលួងលោមទៀតទេសហគមន៍អន្តរជាតិក៏ប្រាប់យើងអញ្ចឹងដែរគេប្រាប់យើងច្បាស់ហើយរបាយការណ៍នេះគេប្រាប់យើងច្បាស់ហើយ Humanity Research Consultancy ថាយើងអត់មានវិធីលួងលោមទេយើងមានតែវិធីមួយគត់គឺប្រើសិទ្ធិរបស់យើងផ្លាស់ប្ដូរហើយអានេះគឺជាមូលហេតុដែលឯកឧត្តមសំរងស៊ីដែលខ្ញុំដែលសហការីយើងខ្ញុំទាំងអស់គ្នាមានលោកឆាំឈ្នាជាដើមនឹងអង្គុយជជែកគ្នាថាយើងបង្កើតក្រុមប្រឹក្សាជាតិតស៊ូមួយដើម្បីយើងធ្វើការតស៊ូពីព្រោះវាអត់មានចន្លោះប្រហោងណាទៅកែក្រុមគ្រួសារហ៊ុនបានឡើយ